បងប្អូនទិញមួយប្រអប់ទទួលបានរហូតទៅដល់7គីឡូតម្លៃនៅតែដដែលមិនឡើងថ្លៃទេបាទធានាគុណភាពជូនសម្រាប់បងប្អូនដែលមានតម្រូវការប្រើលើដំណាំស្រូវប្រាំងស្រូវវស្សាចង់កាត់បន្ថយការចំណាយទៅលើជីគ្រាប់បាទចង់ចំណេញជីគ្រាប់ច្រើនបងប្អូនអាចប្រើជាមួយនឹងជីម្សៅនេះបានយកទៅលាយជាមួយនឹងជីគ្រាប់អញ្ចឹងស្រូវមកកន្លែងនេះបងប្អូនពិនិត្យមើលជាក់ស្ដែងគឺថាផ្លែខ្លាំងយកតែមែនទែនតែម្ដងបងប្អូនមួយហាត់មិនក្រោមពី7ទៅ8ទៅ9តោនទេបងខ្ទង់ប្រហែលជាប៉ុណ្្នឹងឯងបងប្អូនណាបាទព្រោះផ្លែវាមើលទៅឡើងអោនខ្លាំងមែនទែនហ្មងណាបងប្អូនអញ្ចឹងបងប្អូនឥឡូវនេះណាគឺមានការ promotion ពិសេសបងប្អូន chat មកឥឡូវទេមកឥឡូវបាទទិញមួយប្រអប់ទទួលបានរហូតដល់7គីឡូបាទសូមអរគុណ ខ្ញុំធ្លាប់ធ្វើបាន3តោនកន្លះទៅ3តោន800គីឡូអស់ហើយ ហ្នឹង ដល់ខ្ញុំប្រើជីគាត់ហ្នឹងបានឡើង ឡើង ឡើង ហ្នឹងហើយ បាន6តោនជាង បាទឥឡូវប្រើទៀតហើយណាឥឡូវចាប់ដើមធ្វើទៀតហើយ ប្រើរហូតហ្នឹង3ដងទាំងហ្នឹងឯង បាទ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  4B ណា ហ្នឹងហើយហ្នឹង 4 B 5 B អស់ហើយ ឥឡូវជឿជាក់អត់បងជឿជាក់អី ជឿជាក់ឲ្យបាន បានប្រើត អត់ ណា ជឿជាក់អត់ប្រើទេ បាទបាទ តែការមិនទាន់បានប្រើជីហ្នឹងខ្ញុំប្រើជីនោះ7បាវទៅ8បាវមក បាទតែឥឡូវកាត់បន្ថែឥឡូវប្រើដល់សល់ប្រហែលបាវដែរជីគ្រាប់5បាវ នៅនេះ ឃុំដីឥដ្ឋ ឃុំដីឥដ្ឋ ស្រុកគៀនស្វាយខេត្តកណ្ដាល ខេត្តកណ្ដាលណា ខ្ញុំចាំមើលរងចាំមើល7ថ្ងៃទៅ10ថ្ងៃស្រូវចាប់ផ្ដើមស្រូវខ្ញុំស្ដើងណាហើយដល់ហើយចាប់ផ្ដើមវាបែកគុំវាដើមឆ្លុះហើយស្លឹកឈរល្អអឺពណ៌វាបៃតងខៀវល្អ បាទ មិនខៀវចាស់ខៀវបែបធម្មជាតិណាប្រើបាន10ថ្ងៃអស់មកប្រអប់ទៅស្រូវចាប់ផ្ដើមប្រែប្រួលល្អមែនទែនវាចាប់ផ្ដើមបែកគុំវាឆ្លុះណាបែកជាកម្មហើយដើមឆ្លុះហើយលូតលាស់ល្អមិនហើយអានេះប្រកែមែនជីទៅបញ្ជាទិញយកមកកេះធំហ្មង អេដូចដូចអ្នកលក់ថា ដូចអ្នកលក់ថាមែនហើយគាត់នឹងថាឯងបានទិញហើយទិញតទៀតហើយមែនទិញមែន ហ្នឹងហើយស្រូវកើនតោនហើយបងប្អូនណា នេះគាត់មើលមើល3គួរនេះ បាទ បីគួរ សំបីម្ចាស់គាត់ក៏គាត់សប្បាយចិត្តដែរ សប្បាយចិត្តថាអក្នុងអំភើមែនតើណា បាទ អឺរសារបានជីនឹងគាត់មាននឹងមកជួយធ្វើកាត់បន្ថយអឺកសិករយើងប្រើប្រាស់ជីគ្រាប់តិច បាទបាទ បាទហើយជីនេះវាទម្ងន់តែ1គីឡូ1គីឡូហើយវាស្រួលអញ្ចឹងណា ស្រួលប្រាស់ បាទហើយលាយមួយគីមីទៅហើយដល់ពេលថ្ងៃក្រោយទៅយើងកាត់បន្ថយជីគីមីទៀតទៅ បាទ ដាក់តែ1បេ2បេទៅ បាទ ដាក់អាហ្នឹងឲ្យច្រើនកញ្ចប់ទៅរត់ល្អខ្លាំងហើយបាទ បាទ